ីខ្ញុំទៅជួយដល់ទូមានយោគកាត់ពីការកាត់ការតែនិយាយsupport ឯងសាក់តែមិនអាយផោអាយផោល្អចឹងណាអាយផោបងបងបងតាណាទេបងប្រុសណាបងដែរដែរមែនតែមនុស្សផ្សេងគ្នាយល់ទេណានេះមែនអូជាចាស់នេះនេះប្លង់តាមទៀតដែរអាចទៅតាមឈរមកកន្លែងហ្នឹងហ្នឹងហ៎ច្បាស់ហ៎Thank you.
ណាដឹងអី